ព្រះវររាជមេដាជិតខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលដែលទ្រង់បានប្រទានព្រះរាជសារថ្វាយព្រះពរដល់ព្រះអង្គក្នុងព្រះរាជពិធីចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រទានព្រះរាជសារអព្រះគុណសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជិតខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលដែលទ្រង់បានប្រទានព្រះរាជសារថ
ជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតក្នុងឱកាសនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មាយុរបស់ទូលព្រះបង្គំជាខ្ញុំថ្ងៃទី14ខែឧសភាឆ្នាំ2020ដែលមានខ្លឹមសារប្រកបដោយព្រះពរជ័យនិងមានអត្ថន័យដ៏វិសេសវិសាលបំផុតអំពីសកម្មភាពនៃទូលព្រះបង្គំជាខ្ញុំក្នុងការបម្រើជាតិមាតុភូមិនិងប្រជានរាស្ត្រកម្ពុជា